រឿងលោកសយសភាពគាត់ត្រឡប់ទៅប្រទេសកម្ពុជាវិញខ្ញុំឃើញវីដេអូពេលខ្ញុំងើបពីគេងមកខ្ញុំឃើញវីដេអូលោកសយសភាពគាត់ទៅប្រទេសកម្ពុជាវិញហើយដល់ពេលលោកសយសភាពប្រកាសទៅប្រទេសកម្ពុជាវិញអឺយើងឃើញថាឃើញអាអាកូនរាយាគង់រាយាគេចេញវីដេអូមកថាសយសភាពរត់ហើយរត់ភ័យខ្លាចរត់ហើយរត់ចេះតែមានតែហ្មងបាទហ្នឹងហើយអូបងកាវណ្ណាដែលមានចិត្តដូចគ្នាគេថាលោកសយសភាពរត់ដែរណាអាពេជ្រស្អីស្អាតសួស្ដីអូនហ្នឹងហើយសុខសប្បាយអូនសុខសប្បាយអឺមគេអឺគេថាអឺអឺលោកសយសភាពរត់ដែរខ្លាចគេហ្នឹងហើយខ្លាចគេហើយគេថាគេកំពុងតែសិក្សាប្តឹងរឿងលោកសយសភាពមកគម្រាមកំហែងគេនៅលើទឹកដីអាមេរិកខ្ញុំនិយាយដដែលដដែលបងប្អូនណាយីអានេះអាក្មេងនេះឈួតត្មងវាទៅជាគេគម្រាមកំហែងវាខ្ញុំមិនបានឃើញសយសភាពគម្រាមកំហែងវាផងណាឥឡូវបងប្អូនណាឃើញសយសភាពគម្រាមកំហែងពួកវាទេតែវាតើទៅគម្រាមកំហែងគេទៅវាហេកប់ទៅរកគេពួកវានឹងហេកប់ទៅរកគេហើយដល់ពេលគ្រាន់តែលោកសយសភាពរាយការណ៍ទៅអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រចាំនៅប្រទេសកម្ពុជាវាថាមិនក៏ប្តឹងទៅ FBI មិនក៏ប្តឹងទៅ FBI ទៅចាំបាច់រាយការណ៍ទៅណែអគ្គរដ្ឋទូតខ្មែរធ្វើអីខ្ញុំបានថាអានេះល្ងងសុតត្មងអានឹងល្ងងហើយប្រឹងធ្វើឆ្លាតល្ងងមិនប្រិមិត្តលោកសុយសុភាពគាត់ជាភ្ញៀវទេសចរមកលេងសហរដ្ឋអាមេរិកគាត់មិនមែនជាសញ្ជាតិសហរដ្ឋអាមេរិកទេហើយគាត់ក៏មិនមែនមកដើម្បីប្តឹងពួកអា3នាក់ហ្នឹងទៅ FBI ឬក៏មករករឿងអា3នាក់ហ្នឹងដែរនិយាយចំទៅគាត់មកលេងទេអញ្ចឹងបើសិនណាគាត់មកលេងជាសវត្ថភាពរបស់គាត់នៅពេលណាដែលមានគេប៉ុនប៉ងនិងប្រមាថការពៀនគាត់អញ្ចឹងគាត់ចាំបាច់ត្រូវតែរាយការណ៍រឿងហ្នឹងទៅទូតរបស់ខ្លួនហើយទូតរបស់ខ្លួនហ្នឹងគាត់មានចំណាត់ការយ៉ាងណាតាមផ្លូវច្បាប់ឬក៏តាមផ្លូវការទូតណាមួយទៅអាជ្ញាធរមូលដ្ឋាននៅលើទឹកដីសហរដ្ឋអាមេរិកហ្នឹងអាហ្នឹងជារឿងរបស់ទូតដែលការពារប្រជាពលរដ្ឋរបស់ខ្លួនដែលមកទស្សនកិច្ចឬក៏មកលេងនៅសហរដ្ឋអាមេរិកគេធ្វើតាមនីតិវិធីនិងក្រិតក្រមរបស់គេគេធ្វើត្រឹមត្រូវហើយគេមិនមែនហាឡើងប្តឹងទៅ FBI FBI តើតសគុណធិរៈឡុងឬក៏ថៃសីហាអីគាត់មានសញ្ជាតិអាមេរិកកាំងអីអាហ្នឹងគឺគេធ្វើបានគេធ្វើបានណាពីព្រោះគេសញ្ជាតិអាមេរិកកាំងគេនៅទីនេះគេមានទីតាំងនៅទីនេះអាគេជាប្រជាពលរដ្ឋអាមេរិកអីហ្នឹងដោយសារតែមានជនគម្រាមកំហែងអីចឹងគេអាចដាក់រឿងហ្នឹងទៅ Homeland Security អីហ្នឹងឬក៏គេដាក់ទៅក្រសួងអន្តោប្រវេសន៍ឬក៏គេដាក់ទៅភ្នាក់ងារដែលពាក់ព័ន្ធជាមួយនឹងបទល្មើសគម្រាមកំហែងតាមប្រព័ន្ធអនឡាញអីហ្នឹងអាហ្នឹងគេមានសិទ្ធិពួកគេជាប្រជាពលរដ្ឋអាមេរិកណាចំណែកឯលោកសុយសុភាពគាត់ធ្វើត្រូវហើយរឿងអីដែលរុញលោកសុយសុភាពឲ្យទៅប្តឹង FBI សុយសុភាពមិនមែនជាជនជាតិអាមេរិកទេណាសុយសុភាពគេរាយការណ៍ទៅទូតហ្នឹងគឺធ្វើត្រូវហើយវាអត់មានខុសអីទេហើយឯងវាល្ងងទូវាចេះតែល្ងងភ្លឺអញ្ចឹងបានវាចេះតែភ្លឺហ្នឹងហើយចាំមានពួកអាភ្លឺដតីដតីនៅអាមេរិកហ្នឹងគាំទ្រអាភាពអាភ្លឺល្ងងខ្លៅរបស់អាអូនគង់រាយាហ្នឹងគ្រាន់តែផុសអឺអីគ្រាន់តែផុសមកហ្នឹងអីគេយល់ថាអាម៉េចវាជាការពិតអីម៉េចឆ្ងល់ដែរចេះតែល្ងងត្មងអាហ្នឹងទី1អឺពាក់ព័ន្ធជាមួយនឹងគេជំរុញឲ្យលោកសុយសុភាពប្តឹងទៅ FBI ខ្ញុំថាលោកសុយសុភាពធ្វើត្រឹមត្រូវអឺគាត់គ្រាន់តែរាយការណ៍រឿងហ្នឹងអំពីសវត្ថភាពគាត់នៅលើទឹកដីអាមេរិកដែលគាត់មកលេងហើយទូតមានវិធានការយ៉ាងណាអឺផ្នែកការទូតជាមួយនឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកអាហ្នឹងវាជារឿងមួយដាច់ដោយឡែកហើយអាហ្នឹងគេធ្វើមកឲ្យយើងដឹងទៀតបើទូតធ្វើគេមកឲ្យយើងដឹងទេបាទគេមិនឲ្យយើងដឹងទេបើទូតធ្វើសេចក្តីរាយការណ៍ទូតគឺតំណាក់តំណងទៅរដ្ឋអឺដែលខ្លួននៅក្នុងទូតគេរាយការណ៍ទៅអគ្គកុងស៊ុលរបស់កម្ពុជាអឺពាក់ព័ន្ធជាមួយនឹងសវត្ថភាពលៈនិងលៈអីជាដើមអានឹងកិច្ចការងារទូតគេអ្នកធ្វើអានឹងវាត្រឹមត្រូវហើយហើយរឿងដែលសំខាន់នេះគាត់ប្រកាសថាគាត់ត្រឡប់ទៅមុនថ្ងៃកំណត់ដែលគាត់មកគឺគាត់ត្រូវទៅវិញថ្ងៃទី15អញ្ចឹងឯងគាត់ទៅមុនមួយអាទិត្យណៃគាត់ទៅមុនមួយអាទិត្យឬក៏ជិត2អាទិត្យអីចឹងទៅគាត់ទៅមុនមកនេះហើយអារាយានេះវាចេញវីដេអូមុននេះថាសយសុភាពរត់ហើយបងប្អូនសយសុភាពរត់ហើយអូគេថាគេនោះអឺគេថាគេហំគេគេថាគេលយគេគេចង់មានន័យអញ្ចឹងប៉ុន្តែអាអូនឯងអាអូនឯង ប្រហែលជាខួរនឹងវាកថាោប្រហែលជាអត់យល់អត់យល់នៅពេលណាដែលគេទៅប្រទេសវិញមុនកំណត់បែបហ្នឹងហែងគួរតែភ័យល្អជាងហែងគួរតែភ័យមិនមែនឯងថាគេរត់ទេឯងដឹងទេឯងយកទៅគិតមើលឯងគួរតែភ័យហេតុអីបានជាគេទៅមុនកំណត់ណាសំណួរសួរចឹងបងបញ្ញានូបងទឹកសេរីលោកអ៊ំតារាជនគួងរាយាហ្នឹងខមមិនមកខ្ញុំច្រើនគេខឹងខ្ញុំពេលខ្ញុំថាឲ្យសំរងស៊ីបាទឥឡូវបងគ្រាន់តែប្រាប់ឯងថាពេលដែលសយសភាពទៅស្រុកមុនការកំណត់មិនអត់មានបញ្ហាទេណាមិនអត់មានបញ្ហាទេណាអាចនឹងមានបញ្ហាយល់ទេហើយបញ្ហាយ៉ាងណាគឺសវត្ថភាពអ្នកជនដែលមកលេងប្រទេសសហរដ្ឋអាមេរិកត្រូវបានគេគំរាមកំហែងរហូតដល់ចង់យកដបងទៅវាយក្បាលគេលាក់នឹងលាក់អីជាដើមហើយថាមើលមើលហើយថាមើលគេគិតថាយ៉ាងម៉េចសវត្ថភាពរបស់គេហើយយល់ទេហើយឥឡូវដល់ពេលគេទៅមុនកំណត់ឯងតាំងនាំឯងតាំងអហើយហើយតាំងអហើយអាហ្នឹងខុសហើយបើយើងនិយាយទៅតាមផ្លូវច្បាប់ជារឿងមួយដែលគួរឲ្យមានការព្រួយបារម្ភវិញទេណាជារឿងមួយដែលមានការព្រួយបារម្ភវិញទេដែលគេទៅមុនការកំណត់យល់ទេគឺគេបារម្ភពីសុវត្ថិភាពគេហេតុអីបានជាវីសាគេកំណត់ដល់ថ្ងៃនោះហើយស្រាប់តែគេទៅមុនវីសាមូលហេតុអីគេរកមូលហេតុនៅពេលណាដែលគេធ្វើការទូតនៅពេលណាដែលគេរាយការណ៍នៅពេលណាដែលអឺស្ថានទូតរបស់កម្ពុជារាយការណ៍រឿងនឹងទៅនេះឥឡូវភ្ញៀវទេសចរម្នាក់ដែលគាត់វីសាគាត់កំណត់ត្រូវថ្ងៃប៉ុណ្ណេះឥឡូវគាត់ទៅមុនហើយពីព្រោះគាត់ខ្លាចសុវត្ថិភាពគាត់ហើយគេសួរថាអ្នកណាដែលធ្វើឲ្យគាត់មានសុវត្ថិភាពនៅលើទឹកដីអាមេរិកហ្នឹងដែលធ្វើឲ្យគាត់មានការខ្លាចឲ្យញើតទៅលើសុវត្ថិភាពគាត់គេថាអានេះអានេះអានេះវីដេអូវានេះសារវានេះវីដេអូអាមួយនោះចង់បបួលគេបាញ់គ្នាលាក់នឹងលាក់អីជាដើមគេយកអាហ្នឹងទៅរាយការណ៍ឲ្យភ្នាក់ងារនៅតំបន់នោះអាជ្ញាធរនៅតំបន់នោះហើយគិតមើលមើលហើយស្មានតែគេរត់ហើយស្មានតែគេភ័យដោយសារពួកឯងហ្នឹងឯងគួរតែគិតមើលថាបើគេនៅដល់ថ្ងៃទី15មានន័យថាគេមានសុវត្ថិភាពគេសប្បាយនៅក្នុងការនៅយល់ទេត្រូវខ្មែរលាក់គេហៅលេះនៅក្នុងការសម្រាប់ដាក់បន្ទុកបើសិនណាជាគេចាក់ចេញទៅទាំងបង្ខំទាំងបថុចញុចមានន័យថាគេខ្លាចពីជីវិតរបស់គេគេខ្លាចជីវិតគេទទួលការគំរាមកំហែងពីពួកឯងតទៅទៀតហើយយល់ទេហើយយល់អត់អត់យល់ទេអីក៏វាល្ងងម៉េះហើយដល់ពេលអញ្ចឹងឯងនៅមានមុខចេញមកនិយាយដូចឈួតដូចលប់សតិអញ្ចឹងខ្ញុំប្រាប់បើសិនជាបើសិនជាបើសិនជាលោកសយសភាពគាត់មិនប្តឹងគាត់មិនខ្វល់ខ្វាយគាត់ប្រាប់ទូតថាគាត់ណារាយការណ៍ឲ្យលោកប៉ុណ្ណឹងឯងមិនបាច់ធ្វើអីធ្វើអីទេលោកទូតមិនបាច់ធ្វើអីធ្វើអីទេអាហ្នឹងអូខេរឿងហ្នឹងក៏វាចប់ទៅអាហ្នឹងបើលោកសយសភាពគាត់មានចិត្តទូលាយអញ្ចឹងណាតែបើលោកសយសភាពគាត់មិនមានចិត្តទូលាយគាត់អនុវត្តវិញយើងមានបញ្ហាហើយជាពិសេសអាវីដេអូដែលឯងចេញមកសบายចិត្តសោករីករាយហ្នឹងអាវីដេអូហ្នឹងក៏ជាផុសតាំងដែរបន្ទាប់ពីលោកសយសភាពគាត់ប្រកាសថាគាត់ត្រឡប់ទៅវិញនៅថ្ងៃនេះហ្នឹងឯងចេញវីដេអូមកសบายជាភ័យមានន័យថាបញ្ជាក់ថាបញ្ជាក់ថាឯងបានគម្រាមកំហែងគេចង់បដិញគេមែននៅពេលដែលឃើញគេត្រឡប់ទៅវិញឯងចេញវីដេអូមកសบายចិត្តឯងថាគេរត់សបញ្ជាក់ឲ្យឃើញថាអាវីដេអូមុនអាវីដេអូក្រោយអាសំណេរមុនអាសំណេរក្រោយគឺជាផុសតាងរបស់គេយល់អត់ហើយគេក៏ប្រភ្លើម៉េះហ៎អីក៏ប្រភ្លើម៉េះថ្ងៃមុនអាផាណាវានិយាយថាប្តឹងខ្ញុំពីបត់អីសយសភាពប្តឹងខ្ញុំពីបត់អីហើយគិតមើលមើលគេប្តឹងហើយពីបត់អីគេហើយទៅសេនៅក្នុង Facebook នោះហើយទៅសេថាម៉េចគេហើយសកម្មភាពហើយទៅអឺថតរូបលោកសយសភាពដាក់ជាមួយគ្នានោះអានោះសកម្មភាពអីគេមើលមើលមើលហើយពិនិត្យមើលមើលហើយសួរមើលប្តឹងពីបត់អីគេប្រាប់គ្រប់គ្រប់គ្នាថាគេប្តឹងហើយពីបត់អីបើគេប្តឹង ហើយធ្វើទង្វើហ្នឹងហើយស្មានតែសិទ្ធិបញ្ចេញមតិហើយទៅ bully គេហ្នឹងហើយទៅ threat គេហ្នឹងអាហ្នឹងហើយគិតថាហ្នឹងជាសិទ្ធិសម្ដែងមតិមែនដោយអាឈុំសេរីសខុមហ្នឹងណាដែលវាគម្រាមបាញ់ហៅគេបាញ់បោះគ្នាហ្នឹងអាហ្នឹងជាសិទ្ធិសម្ដែងមតិហើយថាមើលមើលហើយហើយនៅមានពាក្យដាក់សំណួរសួរគេទៀតថាប្តឹងខ្ញុំពីបទអីអត់ដឹងគេប្តឹងឯងពីបទអីហើយធ្វើអីគេប្តឹងឯងពីអាហ្នឹងហើយសិទ្ធហើយស្មានតែសិទ្ធិសម្ដែងមតិនៅពេលដែលឯងទៅរកគេឯងទៅជួបគេហ្នឹងគេមិនអនុញ្ញាតឲ្យឯងជួបហ្នឹងហើយស្មានតែអាហ្នឹងវាជាសិទ្ធិសម្ដែងមតិបាទបងមនីឧត្តមបាទសមនីឧត្តមមិនចឹងអាហ្នឹងមិនមែនជាសិទ្ធិសម្ដែងមតិទេណាលោកលោកពូឈិនសវ៉ាតអាហ្នឹងមិនមែនជាសិទ្ធិសម្ដែងមតិទេកុំច្រឡំឯងចង់ទៅ bully គេឯងចង់ threat គេចង់អា threat គេនឹងហើយដែលវាជាបញ្ហានោះណាអាហ្នឹងហើយបានខ្ញុំបងសំពៅខ្ញុំថាឥឡូវលោកសយសុភាពគាត់ទៅប្រទេសលឿនលើសពីប៉ាសពតកំណត់ហើយគាត់គឺជាអ្នកប្រឈមជាមួយនឹងបញ្ហាប្រពន្ធកូនគាត់អត់ទេប្រពន្ធកូនគាត់អត់មានពាក់ព័ន្ធទេប៉ុន្តែគាត់គាត់ប្រឈមជាមួយនឹងគេតាមគាត់ប្រឈមនឹងគេតាមអញ្ចឹងអញ្ចឹងគាត់ចេញទៅមុនហើយនាំនេះសบายចិត្តឈួតទេអានេះអានេះភ្លើសុតហ្មងគេចេញទៅមុនកំណត់គេភ័យហើយចុះបើគេថាគេភ័យគេទៅរាយថាគេគេភ័យគេមកនឹងគ្រាន់តែគេមកដើរលេងទៅជួបបងប្អូនខ្មែរនៅសហគមន៍នេះនៅសហគមន៍នោះសោះគេមកក្នុងនាមនេះសោះពួកវាមករករឿងជេរប្រមាថតាម Facebook តាមអីហើយវាផុសចង់យកដបងវាយឆ្កែវាយឆ្មាអីណាណីចាត់ទុកខ្ញុំជាឆ្កែឆ្មាអីបើគេរាយការណ៍នឹងទៅទូតនៅក្នុងប្រទេសកម្ពុជាហើយអគ្គរដ្ឋទូតនឹងគេនេះទៀតអានឹងគិតមិនទៅហើយនឹងចង់មិនចង់ក៏គេត្រូវស៊ើបអង្កេតដែរណាចង់មិនចង់ក៏គេស៊ើបអង្កេតដែរហើយកុំទៅលើកប្រៀបធៀបអុកទូចអីជាមួយពួកឯងនោះកុំទៅលើកប្រៀបធៀបអុកទូចជាមួយពួកឯងនោះណាខុសគ្នារវាងអុកទូចជាមួយនឹងពួកឯងនោះវាខុសគ្នាឆ្ងាយណាស់កុំល្ងងពេកសកម្មភាពឯងនេះគឺសកម្មភាពគឺមានចេតនាបណ្ដេញគេមកមានន័យថាម៉េចយើងមានចេតនាបណ្ដេញគេចង់វាយគេយើងមានចេតនាទុច្ចរិតណាបង្កឲ្យអាមេរិកនឹងបាត់បង់ភ្ញៀវទេសចរបង្កឲ្យអាមេរិកនឹងប្រឈមជាមួយនឹងបញ្ហាអសន្តិសុខហើយយល់ទេអានឹងពាក់ព័ន្ធនឹងសន្តិសុខអាមេរិកទៀតណាបងឆារាឆារាមិនចឹងណាអឺប៊ុនថុលច័ន្ទលោកឡុងអាវផ្កាយ3ទឹកថ្លាលោកនៅអត់សុំខ្ចីពាក់បន្តិចមកនៅតានៅតាអាវហ្នឹងនៅតាអាវខោមកកាផ្លេមួកអីហ្នឹងនៅទាំងអស់តាប៉ុន្តែអត់ដែរហ៊ានពាក់ទៀតឥឡូវនោះបាទបើមេខាងលើគាត់ឲ្យពាក់ពាក់ព្រឹបពាក់តាអើយឡងឲ្យពាក់ទៅពាក់លេងទៅអត់អីនេះហើយចរិតអ្នកប្រជាធិបតេយ្យរបស់រាំងស៊ីបាទតាជែកកំ pl ែងបាទត្រូវហើយតាជែកយើងពិចារណាអញ្ចឹងអញ្ចឹងដូចខ្ញុំនិយាយដដែលដែរតាមពិតទៅខ្ញុំអត់ចង់និយាយអីច្រើនទេប៉ុន្តែខ្ញុំងើបពីដេកឡើងងើបពីដេកឡើងចេញឡានមកធ្វើការស្រាប់តែឃើញគូរាយាគេអូគេសប្បាយអកគេក៏ខប់គេប្រហែលជាគេនៅកន្លែងធ្វើការហើយឃើញលោកសយសុភាពគាត់ប្រកាសថាគាត់ត្រឡប់ទៅវិញណាគាត់មិននិយាយពីមូលហេតុគាត់ត្រឡប់ទៅវិញលឿនទេប៉ុន្តែបើសិនណាជាគាត់ដូចខ្ញុំបញ្ជាក់អញ្ចឹងចុះបាទអានឹងវាជាលេសរឿងសុវត្ថិភាពគាត់ហើយបើគាត់ដាក់ថាអាមេរិកគាត់មកអាមេរិកអត់មានសុវត្ថិភាពសម្រាប់គាត់អានឹងគិតមិនទៅវិញចុះអាមេរិកខូចគេគេទៅយុះប៉ុណ្ណាព្រោះគាត់អ្នកកសែតត្រូវដឹងតែគាត់អ្នកកសែតអ្នកកសែតជួនណាតសេមកចង់មិនចង់គាត់មានសម្ព័ន្ធភាពរបស់គាត់មានអ្នកកសែតផ្សេងផ្សេងទៀតណាអានឹងត្រូវត្រូវដឹងត្រូវប្រយ័ត្នប្រយែងមែនទេណាគេអ្នកកសែតណាគេប្រើមាត់ធ្វើជាវេទិការបស់គេណាណាអានឹងត្រូវយល់នេះកុំបំផ្លាញកិត្តិនាមសហរដ្ឋអាមេរិកឲ្យសោះឯងអត់ទាន់មានសិទ្ធិជាប្រជាជនអាមេរិកនៅឡើយទេគ្រាន់តែមានសិទ្ធិជ្រកខ្លួនទេកុំធ្វើឲ្យប៉ះពាល់ទៅដល់ប្រទេសសហរដ្ឋអាមេរិកខ្ញុំនិយាយនេះគឺការពារកិត្តិយសសហរដ្ឋអាមេរិកមិនមែនប្រមាថការពៀនមើងងាយទៅឯងអ្នកធ្វើទេប៉ុន្តែគ្រាន់តែជាការការពារកិត្តិយសមុខមាត់សហរដ្ឋអាមេរិកកុំអាឡែងមានប្រជាពលរដ្ឋដែលមករស់នៅធ្វើជាបញ្ញាក្អែកគេឲ្យបង្កអស្ថិរភាពឲ្យប្រទេសគេយើងត្រូវធ្វើពលរដ្ឋល្អឲ្យប្រទេសគេផងកុំធ្វើជាពលរដ្ឋថោកទាបណាកុំធ្វើជាពលរដ្ឋថោកទាបនៅលើទឹកដីគេអូខេទី1ឲ្យតម្លៃលើទឹកដីគេដែលយើងមករស់នៅទី2ឲ្យតម្លៃលើពូជសាសន៍យើងផងឲ្យតម្លៃលើពូជសាសន៍យើងផងមានរឿងអីដែលយើងត្រូវទៅច្បាំងជាមួយលោកសយសុភាពហ្នឹងហ៎ សយសភាពគាត់មិនមែនមកដើម្បីបំបែកបំបាក់អ្នកឯងឯណាគាត់មិនមែនមករឿងនយោបាយអីណាហើយទោះគាត់មករឿងនយោបាយក៏សង្គមប្រជាធិបតេយ្យគេបើកចំហដែរ កុំនិយាយទៅដល់មិនប្រជាធិបតេយ្យប្រជាធិបតេយ្យនឹងគេបើកចំហសិទ្ធិចូលរួមកុំខ្លាចគេអស់ទាញអ្នកនេះកុំខ្លាចគេអស់ទាញអ្នកនោះបើឯងបកកែអស់ទាញគេទៅគេបកកែគេមកអស់ទាញយើងមកគេថាអេគេយកលុយមកអស់ទាញអើបើគេយកលុយមកអស់ទាញហើយយកលុយទៅអស់ទាញគេដែរទៅហើយថាអត់មានអើបើមានខំផងធ្វើនយោបាយរកខ្មោចស្អីបើអត់មានលុយដើរសុំទៅសុំសបុតគេផងធ្វើនយោបាយរកអាចអីណាហូតតែច្រំស្ទើរតែបានផងឲ្យចង់ទៅធ្វើនយោបាយជួយជាតិអាណាគេជឿឯងបើចូលទៅដល់កាន់កាប់ជាតិទៅឯងស៊ីយកលុយជាតិមកកណោទៅគិតមកទៅអាចបើបើទៅបាយច្រំស្ទើរតែប្របាក់ស្ទើរតែនេះផងអាចយកទៅមិនឥឡូវហ្នឹងអញ្ចឹងបានថាយើងត្រូវប្រយ័ត្នអាហ្នឹងប្រយ័ត្ននៅក្នុងការធ្វើហ្នឹងអញ្ចឹងបានកុំចេះតែនយោបាយមិនមែនចេះតែពួកឯងចង់បានធ្វើថាអូអ្នកក្រក៏ធ្វើនយោបាយបានធ្វើបានអ្នកចេះប៉ុណ្ណាក៏ធ្វើបានដែរនយោបាយនោះប៉ុន្តែវាធ្វើបានតាមរបៀបអ្នកមិនចេះអ្នកល្ងងធ្វើនយោបាយបានប៉ុន្តែបានបែបអ្នកល្ងងជនពីលធ្វើនយោបាយបានប៉ុន្តែបានតាមបែបជនពីលអត់ពិបាកទេគ្មានអ្នកណាមួយដែលធ្វើនយោបាយមិនបានទេបានតែទាំងអស់ហ្នឹងមែនទេប្រិយមិត្តណោះបានតែទាំងអស់ក៏ប៉ុន្តែបើឲ្យជនពីលទៅដឹកនាំប្រទេសប្រទេសនឹងក្លាយទៅជាពីលបើឲ្យបណ្ឌិតដឹកនាំប្រទេសប្រទេសនឹងក្លាយជាបណ្ឌិតបើឲ្យបណ្ឌិតល្ងងនឹងទៅដឹកនាំប្រទេសប្រទេសនឹងវានឹងក្លាយទៅជាប្រទេសល្ងងអាហ្នឹងបានដល់គ្នាប៉ុន្តែបានអញ្ចឹងបានខុសៗគ្នាអញ្ចឹងឯងបាទគឺមានអ្នកណាមួយដែលមិនអាចដឹកនាំប្រទេសបានទេដឹកនាំប្រទេសបានតែទាំងអស់ហ្នឹងអាហ្នឹងអញ្ចឹងណាអញ្ចឹងខ្ញុំផ្ដាំទៅគួងរាយាថាកូនឯងប្រើគ្រូក្បាលបន្តិចកុំចេះតែប្រតិកម្មកុំចេះតែជោហើយកុំចេះតែដើម្បី like ដើម្បី share ដើម្បីយកប្រជាប្រិយភាពអូខេដើម្បីយកប្រជាប្រិយភាពធ្វើឲ្យប៉ះពាល់ទៅដល់អ្នកប្រជាធិបតេយ្យដទៃទៀតឯងបានធ្វើឲ្យคล้ายទៅជាផុសតាងដាក់បន្ទុករបស់លោកសយសុភាពខ្លួនឯងប្រមាថគេចង់ប្តឹងគេបែរទៅជាចោទថាគេមកបំផ្លាញខ្លួនវីដេអូខ្លួនឯងមានផុសតាងក្មួយក្មួយក្មួយប៊ុនរតសួស្តីក្មួយហ៎ផុសតាងមានអីមានទាំងអស់ខ្លួនឯងអ្នកតាមគេតាម Facebook មិនតាមអីទេតាម Facebook ហើយដល់ពេលទីបំផុតមកចោទគេថាគេនឹងមកធ្វើបាបខ្លួននៅលើទឹកដីអាមេរិកមិនត្រូវហើយឯងនិយាយអញ្ចឹងវាធ្វើឲ្យប៉ះពាល់គេតាមដាន Facebook ហ្នឹងគេស៊ីបាយនឹងត្រឡោកមែនអាអ្នកគ្រប់គ្រងពួកឯងហ្នឹងស៊ីបាយនឹងត្រឡោកមែនអញ្ចឹងបានឃើញនេះឃើញអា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 ក្មួយប៉ាន់ប៊ុនរតអាក្មួយប៉ាន់ប៊ុនរតគាត់យករូបគាត់ជាមួយនឹងឆ្កែគាត់ដាក់ A B គាត់ដាក់ A B តែយាវសុខសប្បាយតែយាវអាបងប្អូនជ្រើសរើសមួយណាដល់ពេលអាអ្នកស្អប់ប្អូនក្មួយប៊ុនរតគឺយក B ឆ្កែហ្នឹង B ហើយ A ហ្នឹងក្មួយប៊ុនរតហ្នឹងគឺយក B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  ឃើញខមមិនគេយក B B ខ្ញុំថាអើអាមនុស្សហើយអត់ដឹងអាប៊ុនក្មួយប៉ាន់ប៊ុនរតហ្នឹងគេចង់ប្រើល្បិចគេថាចាំមើលមើលអាដៃហ្នឹងយកឆ្កែឆ្មាពីព្រោះវាធម្មតាវាឆ្កែវាយកឆ្កែគ្នាវាហើយនាំគ្នាស្អប់អាក្មួយប៊ុនរតវាទៅយកឆ្កែទៅយកឆ្កែក្នុងន័យថាអាឆ្កែវានៅទៅយកឆ្កែគ្នាវាវាមិនអាចឆ្កែណាមកយកមនុស្សទេមនុស្សយកមនុស្សឆ្កែយកឆ្កែមកហ្នឹងចាញ់ល្បិចអាក្មួយប៊ុនរតចាញ់ល្បិចអាក្មួយប៊ុនរតសួរសួរឆ្កែគេយកអីឆ្កែវាយកអីឆ្កែវាយកឆ្កែគ្នាវាហ្នឹងឯងហើយចុះមនុស្សអាមនុស្សយកមនុស្សគ្នាវាហ្នឹងឯងហើយដល់ពេលចុះពួកអាដៃអ្នកប្រឆាំងវាឃើញរូបឆ្កែនឹងរូបអាក្មួយប៊ុនរតនោះអាក្មួយប៊ុនរតគេដាក់រូបគេ A គេយកគេទៅប្រៀបធៀបជាមួយឆ្កែណាគេដាក់គេ A ហើយដាក់ឆ្កែដាក់រូបឆ្កែហ្នឹង B ម៉ែហើយស្រាប់តែពួកអាអ្នកប្រឆាំងនៅក្រៅប្រទេស B B B ខ្ញុំយក B B គ្រាន់បើជាង A B B B ខ្ញុំថាអើពួកឯងនឹងសុទ្ធតែឆ្កែសុទ្ធហ្មងហ่าមានតែឆ្កែទេវាយកឆ្កែគ្នាវាអើបើមនុស្សវាយកមនុស្សហើយវាតែយកឆ្កែវាមែនទេគ្រាន់តែប៉ុណ្្នឹងឈឺចុកចាប់រហូតពធអញ្ចឹងបានថាអាពួកមនុស្សល្ងងគ្រាន់តែកូនក្មេងដាក់ប៉ុណ្្នឹងមកចាញ់បោកកូនក្មេងចាញ់បោកក្មេងដល់ពេលចឹងចង់ទៅដឹកនាំប្រទេសប្រិយមិត្តបងប្អូនបើលពូយានយ៉ានសម័យយ៉ាសម័យមនុស្សយកមនុស្សឆ្កែគេយកឆ្កែគ្នាវាវាមិនដែរឆ្កែណាទៅពាក់មនុស្សទេណាមានឆ្កែពាក់ឆ្កែគ្នាវាហ្នឹងអញ្ចឹងមានន័យអញ្ចឹងបងប្អូនណាអាហ្នឹងបានថាពិបាកមែនពួកអាដៃអត់នេះវាល្ងងដល់កលៈហ្មងអញ្ចឹងបានថាវារស់ក្នុងប្រទេសស៊ីវិល័យតខួវានឹងអន់ជាងណែអន់ជាងអីទាំងអស់ អាពីល3នាក់បានយកភក់ច្រំមកប៉ាតលេងសហរដ្ឋអាមេរិកដោយបង្ហាញប្រាប់គេថាទឹកដីប្រជាធិបតេយ្យគឺជាកន្លែងប្រមូលផ្ដុំពួកអាណាធិបតេយ្យគ្មានវិន័យសន្តិភាពធ្នាប់ទៅវិញបាទប្រូណារៈអាហ្នឹងគឺវាស្មើនឹងអញ្ចឹងស្មើនឹងអញ្ចឹងបាទបងសំពៅក៏ថាថាល្ងងល្ងងហើយយកឆ្កែអើយបងសំបងបងបងសុំបងសុំពៅអញ្ចឹងបានថាពួកនឹងវាចឹងឯងបងអើយជឿខ្ញុំមួយម៉ាត់ទៅអាពួកនឹងវាធ្វើអីក៏ដោយវាអត់ប្រខួរទេវាអត់ប្រខួរទេវាធ្វើទៅតាមតែអារម្មណ៍វាទេនៅពេលដែលវាធ្វើតាមអារម្មណ៍វាវាឆ្លោយមកចាញ់បោកគេមកឥឡូវនេះសំបីតែក្មេងៗរៀនថ្នាក់ទី3ទី4ហ្នឹងក៏អាចបោកពួកវាបានដែរបាទក៏អាចបោកពួកវាបានដែរអត់ប្របាក់ទេអាពួកនេះនោះបាទឃើញអ្នកខ្លះរស់នៅប្រទេសសេរីប្រជាធិបតេយ្យមែនបាទអូពលឯកគាត់ថាពូឡុងអាខឿនប្រឡត់ខ្ញុំហើយអូប៉ាងសុខឿនណាប៉ាងសុខឿនណាអូប៉ាងសុខឿនហ្នឹងអឺគាត់អឺណែគេហៅថាម្នាក់ហ្នឹងគឺបានតែរូបសង្ហាយោងឯងបាទប៉ុន្តែកំណត់អត់ណាកំណត់គាត់នឹងអត់ណាបងសុខឿនបានរូបរាងយោងបានសម្រស់យោងហើយក្រៅពីនឹងអត់កំណត់ចិត្តសាស្ត្រវិធីសាស្ត្រយុទ្ធសាស្ត្រអឺនិងមធ្យោបាយអន់អន់មែនតែនបាទអន់មែនតែនហើយដល់ពេលចឹងទៅពិបាកនិយាយដែរបងអើយ។